សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំអនុមរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមរបស់តារាក្នុងស្រុករបស់យើងចា៎អត្ថបទព័ត៌មានទាក់ទងទៅនឹងតារាពេលនេះមានចំណងជើងថាដូចលីដាសារភាពពិតជាការពើតកូនមួយមែនជាមួយស្វាមីអ្នកនាងមិនមែនជាអ្នកសិល្បៈទេគឺជាដើម្បីឲ្យជ្រាបកាន់តែច្បាស់រឿងរ៉ាវរបស់អ្នកនាងដូចលីដាក្រោយពេលដែលប្រិយមិត្តមានចម្ងល់ជាខ្លាំងដែលដូចលីដាបាត់ពីសិល្បៈពេលនេះបែរជាលេចមកកូនប្រុសម្នាក់មើលទៅពិតជាដូចលីដាខ្លាំងណាស់ធ្វើឲ្យបណ្ដាអ្នកគាំទ្រឆ្ងល់ជាមួយនឹងលីដាយ៉ាងខ្លាំងពេលនេះដូចលីដាបានចេញមុខបកស្រាយក៏ដូចជាបង្ហាញនៅការពើតតែនាងបានបញ្ជាក់ថាស្វាមីរបស់អ្នកនាងមិនមែនជាអ្នកសិល្បៈទេដើម្បីឲ្យជ្រាបកាន់តែច្បាស់តើស្វាមីរបស់ដូចលីដាគឺជាអ្នកធ្វើការងារអ្វីនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំចាជាការពិតណាស់មករយៈពេលចុងក្រោយនេះមហាជនមានការចាប់អារម្មណ៍ជាខ្លាំងដែលឃើញតារាសម្ដែងដ៏មានប្រជាប្រិយភាពគឺកញ្ញាដូចលីដាបាត់ចាហាក់បីដូចជាស្ងប់ស្ងាត់បាត់ពីវិថីសិល្បៈមិនឃើញនាងចាញ់មុខខ្សែភាពយន្តថ្មីឬក៏បង្ហោះរូបភាពថ្មីថ្មីអ្វីឡើយនៅលើបណ្ដាញទំនាក់ទំនងរបស់អ្នកនាងជាស្ដែងកាលពីពេលថ្មីថ្មីនេះស្រាប់តែគេបានឃើញនៅបង្ហាញរូបភាពកូនប្រុសដ៏គួរឲ្យស្រឡាញ់ម្នាក់ដែលធ្វើឲ្យមហាជនក៏ដូចជា friend friend របស់នាងមានការភ្ញាក់ផ្អើលជាខ្លាំងដែលបាត់មុខពីសិល្បៈមួយរយៈពេលធំស្រាប់តែពេលនេះត្រឡប់មកវិញបែរជាបង្ហាញមុខកូនប្រុសដ៏គួរឲ្យខ្នាញ់បែបនេះក្នុងនោះដែរតារាស្រីរូបនេះកាន់តែបង្ហាញនៅមុខមាត់កូនប្រុសរបស់ខ្លួនដែលទើបតែនឹងកើតជាបន្តបន្ទាប់សឹងតែរាល់ថ្ងៃដោយឲ្យកូនប្រុសរបស់អ្នកនាងមានឈ្មោះថាកិត្យាមនីដែលមុខមាត់មើលទៅពិតជាគួរឲ្យស្រឡាញ់ផងដែរហើយថ្មីថ្មីនេះនាងកាន់តែបង្ហាញរូបភាពជាច្រើនសន្លឹកដោយជារូបភាពចាកាលកូនរបស់នាងមានអាយុទើបតែ4ថ្ងៃមើលទៅពិតជាមានមុខមាត់ខ្ជូតតែម្ដងដោយឡែកក្នុងជំនួបតាមទូរស័ព្ទកាលពីរសៀលថ្ងៃទី25ខែកុម្ភៈឆ្នាំ2020នេះដូចលីដាបាននិយាយលាយឡំជាមួយនឹងសម្ដែងថានាងពិតជាមានកូនមួយពិតប្រាកដមែនតារាសម្ដែងស្រអែមស្រស់រុកនេះពេលនេះកូនរបស់នាងមានអាយុ1ខែកន្លងទៅហើយប៉ុន្តែនាងគ្មានគម្រោងរៀបការឆាប់ឆាប់នេះទេដូចលីដាវាចាស់ទៀតថាកូននឹងជាកូនរបស់ខ្ញុំមែនតើខ្ញុំមានកូនប្រុសម្នាក់អាយុ1ខែកន្លះហើយខ្ញុំបានសម្រាលកូននៅក្រៅស្រុកហើយមុនសម្រាលខ្ញុំមិនបានឈប់ពីសិល្បៈយូរអីទេគឺថតរហូតនឹងចំពោះរឿងរៀបការវិញខ្ញុំមិនទាន់បានគិតគូរទេដូចលីដាប្រាប់ថានាងមិនមានអារម្មណ៍ច្រើនចាមិនបារម្ភច្រើនថានាងមានកូនមុនរៀបការនាំឲ្យមានអ្នករិះគន់ឬធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់អ្នកនាងទេប្រុសពេលនេះនាងផ្ដោតសំខាន់ទៅលើការយកពេលវេលាមើលថែកូនរបស់នាងឲ្យបានល្អដោយឡែកស្វាមីរបស់នាងវិញជាមន្ត្រីរាជការម្នាក់ដែលជាចាឲ្យបរិសុទ្ធនោះមានចារៀង
អៀនអៀនបន្តិចហេតុនេះហើយនាងមិនដឹងថាពេលណាអាចបង្ហាញមុខប្តីជាសាធារណៈឡើយដូចលីដាបានបន្ថែមថាស្វាមីខ្ញុំជាមន្ត្រីរាជការម្នាក់និយាយទៅគាត់ជាបរិសដែលអៀនអៀនអញ្ចឹងហើយខ្ញុំមិនដឹងថាពេលណាអាចបង្ហាញមុខគាត់បាននោះទេខ្ញុំក៏មិនចង់និយាយរឿងស្វាមីរបស់ខ្ញុំច្រើនដែរព្រោះគាត់មិនមែនជាអ្នកសិល្បៈទេដូចលីដាប្រាប់ថាក្រោយមានកូនបានមួយខែនេះនាងទៅទទួលការងារសិល្បៈដដែលប៉ុន្តែអាចថតសម្ដែងដូចជា sport និងការងារសិល្បៈខ្លីៗដើម្បីមានពេលវេលាទៅថែទាំកូនរបស់នាងព្រោះនាងចង់យកពេលវេលាមើលថែទាំកូនឲ្យបានច្រើនចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់ដូចលីដាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី channel យើងខ្ញុំទៀតសូមប្រចាំជួយ subscribe និង like channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា